អត្ថប្រយោជន៍របស់ផ្លែពពាយវិញម្ដងគឺពពាយគឺជាដំណាំបន្លែហូបផ្លែមួយប្រភេទដែលត្រូវបានប្រជាជនកម្ពុជាប្រើប្រាស់ធ្វើសម្រាប់ធ្វើការបន្ថែមទៅលើមុខម្ហូបឬគ្រឿងផ្សំផ្សេងផ្សេងក្នុងនោះផងដែរការទទួលទាននៅផ្លែពពាយនេះដែរក៏បានផ្ដល់នូវអត្ថប្រយោជន៍ដូចជាបន្លែនិងផ្លែឈើដទៃទៀតដូចគ្នាពពាយគឺជាបន្លែដែលមានអត្ថប្រយោជន៍ដែលបានផ្ដល់នូវវីតាមីនជាច្រើនដូចជាប្រភេទវីតាមីន A វីតាមីន B និងវីតាមីន C ក្រៅពីនេះវាក៏មានរួមផ្សំជាមួយនឹងផូស្វ័រប្រូតេអ៊ីនលីទីនដែលបានជួយជំរុញដល់ការការពារនៃប្រព័ន្ធរាងកាយរបស់យើងដើម្បីការពារពីការឆ្លងនូវជំងឺផ្សេងផ្សេងបានទៀតផងម្យ៉ាងវិញទៀតការទទួលទានពពាយខ្ចីក៏សម្បូរទៅដោយវីតាមីន A ដែលជួយការពារនិងប្រឆាំងពីអុកស៊ីតកម្មដែលបណ្ដាលឲ្យអ្នកឆាប់ចាស់ផងដែរវាអាចជួយសម្រួលដល់ការអស់កម្លាំងនិងការកាត់មាននៅជំងឺគ្រុនដំណាក់កាស្រាឲ្យឆាប់ជាសះស្បើយផងដែរចា៎នេះគឺជាអត្ថប្រយោជន៍ដែលបានពីការទទួលទានផ្លែពពាយ